ចាមានឈ្មោះអីដែរឈ្មោះលីហួរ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 កូនចិនណាចាំមែនខ្មែរអេគាត់លីហួរកូនបានណាសួរលីហួរហៅមិនចាំអីខ្មែរតែខ្ញុំសួរមិនគេថាលីហួរកូនចិនមែនគេឆ្លើយត្រូវអូត្រូវហើយឯងសួរលីហួរហៅអូកូនសង្ឃឹមមិនបាន 100 ដែរមកទៅហៅសភាគរយហៅសភាគរយមានដំណើរកំសាន្តទៅណាអត់ចង់ឆ្នាំនេះអឺទៅតែបងទៅណាទៅលីស្វាយរៀងអូទៅស្វាយរៀងហ្នឹងអូនៅចិត្តខ្ញុំដែរតាខ្ញុំនៅនេះភូមិតពលនៅសៀមរាបស្តីគ្នា អកូនច្រើនណាស់ឥឡូវសុំជើញមកខាងក្រោយហើយក៏សង្ឃឹមថាឈ្មោះគេម្ដងទៀតរលីហួរលីហួរចាអាចយកបន្ទូបានច្រើនឥឡូវញ៉ាំភេសជ្ជៈណាមួយដើម្បីផ្សាយបំពង់កបាទដើម្បីឲ្យយើងបកស្រាយបទជំនាញទៅយ៉ាងរលូនបាទនេះតាពិចិត្របាក់អូខេសម្រាប់ភេសជ្ជៈទាំងអស់នេះដល់លោកអ្នកអាចជ្រើសបានដល់ក្នុងកម្មវិធីផ្សេងៗបាទរួមជាមួយនឹងស្រាបៀរកម្ពុជាផងដែរគ្រប់ដំណើរកំសាន្តទាំងអស់លឹកហើយថែមតែមាន ប្របាក់ញ៉ាំមកទឹះម៉ៃយោចាបូបាយប្រឡាក់ក្រេស្រងខ្លាំងមែនក្រេប៉ិនដល់ពេលញ៉ាំបាក់កាសមកស្អឹកចឹងទៅរៀងមានកម្លាំងអូអត់ចាណាស់លបោយអត់មានចូលមាត់ឲ្យបន្តិចមែនអើយចូលចាអូខេត្រៀមបាត់មានប្រមួយបាត់ទី 1 ម្ដងយាយម្ដងតាបាទលោករិតកន្លែងនោះចេះថែមខែលងាទៅជាក់ណាស់ចេះថែមខ្លួនឯងឯងកន្លែងហ្នឹងបាទធម្មតាគេមានកំណត់ច្នៃប្រឌិតបាទចេះឡូគេបត់បាយបានគ្រប់កលៈទេសៈចាអរគុណចាឥឡូវនេះស្នេហ៍តាគឺទទួលបានចំនួនមួយបន្ទុចាបន្តទេបទចម្រៀងទី 2 ចាប៉ុណ្្នឹងឯងគាត់ឈ្មោះលីហួរចាំដល់ដាក់លីបាបាទទៅមួយស្ទៀវចាអរគុណអមមានអ្នកគេយកទៅបានទីចាអរគុណជាបន្តទៀតបទចម្រៀងទី 3 ចិត្តចូលរួមឲ្យស្និទ្ធចូលចិត្តកុំឲ្យមកសិនចូលរួមតាមព្រេងតាមព្រេងអាទិត្យយប់ជ្រៅរាល់ថ្ងៃថ្ងៃសៅជាថ្ងៃសុខរំរាយកាយមួយពីអារាពីយ៉ាយ៉ាអារាពីយ៉ា
chơi mạch tiết á. Mà là pizza mình mạch tiết á. Cái chong chong chập chọp. Ok, cơn chương tự ban môi bình tụ. Dạ. Chơi bắn to tiếp bắt chùm riêng tí buồn. អីក៏សំកាត់តែគេរៀងខុសគេសំកាត់តែគេយើងខុសគេសំកាត់អរគុណច្រើនតាមរយៈបទចម្រៀងមិញមិញដូចច្រៀងអត់បានដូចបាល់បាល់បាល់ខ្លាំងមែនតើអរគុណចឹងសោះស្ដាយសម្រាប់បទចម្រៀងរបស់នេះយកបានទេអញ្ចឹងយើងធ្វើការកាត់បន្ទុកមកបន្ទុកវិញអស់លេងចាអស់លេងយើងនៅសោះបទចម្រៀងចុងក្រោយរបស់បទទៀតចាបទចម្រៀងទី5បទចម្រៀងទី5នៅសោះ២បទទៀតបទទី5 តោះតែសនីតាມັນយកបន្ទូទេគឺត្រូវបំផ្លាញបន្ទូរហូតចាំយកឲ្យលេងហើយបន្ទូចង់ក្រោយឲ្យមានក្នុងដៃខ្ញុំទេមកបន្ទូនឹងឲ្យបងប្រុសមួយបន្ទូទៀតអវសាទរមួយបងប្រុសពងវាន់អរគុណចាអញ្ចឹងនីតាមិនបាច់ប្រកាសបន្ទូទេគឺបងវាន់រីឯបងប្រុសលីហួរទទួលបាន3បន្ទូបាទបងប្រុសមាន២វិញដែរមុនជម្រាបលាបាទបាទជាចុងក្រោយខ្ញុំសូមអរគុណដល់កម្មវិធីឆាឆា ដែលបានផ្ដល់ឱកាសដល់ខ្ញុំឡើងមកលេងកម្មវិធីនេះដំណើរការទៅមុខរយ៉ាងរលូនអរគុណសុខបួរមិញរលូនប្រយ័ត្នរលូនណាចាអរគុណច្រើនណាជួបគ្នាឱកាសទៀតបងប្រុសនេះតែសំជឿនឹងកម្មវិធីកន្លែងអញ្ចឹងបន្ទុសម្រាប់តារាលីហួរលីហួរលីហួរណែណែណែអូចាំទីចាំទី ដល់លុយជួយដូរឲ្យបង 1000 ហ្នឹងអរគុណច្រើនឥឡូវនេះបន្ទូសម្រាប់តារាគិតយូរទាំង 3 រូបគឺមានការខុសគ្នាឆ្ងាយដែរ
đòi xa tay đã ra cái chỗ tiên bây cứ vẹn đi còn cho bật tụ bàn tê ờ đi ta ác lên trở lại bật tụ ấy chơi chừng không lại như vậy ờ con cha là bật tụ này cứ chia bật tụ bật đỏ xoắn tê nó vẹn cao dương nên mình ca bật cô bình như xa thông mây mùi tiết là mấy bằng cái là bài giả cả dị rí ấy hai rốc bật tụ như xoay rốt này để chân nếp là chăm sạp bà đà bê bê lên đi xong bê xong ra mùi pleasant.